បាទសួស្តីបងប្អូនទាំងគ្នាឥឡូវយើងចូលមកបន្តមេរៀនយើងបន្តទៀតដែលមេរៀនរបស់យើងថ្ងៃនេះចូលមកដល់ Ohiwa Moon Pop E យើងចូលមក Moon Pop E ពាក្យនឹងវេយ្យាករណ៍ទី2ហ្នឹងហើយបងប្អូនហើយចប់ពាក្យនឹងវេយ្យាករណ៍ទី2យើងចូលទៅសិក្សា English ម្ដងប៉ុន្តែនេះយើងរៀនសភៅមេរៀនសិនតានៅក្នុងនេះគេសួរថាម៉េចបងប្អូនគេសួរថា 여기는 어디예요 នេះគេសួរថានៅទីនេះជាកន្លែងកន្លែងណាណា 여기는 어디예요 ទីនេះជាកន្លែងកន្លែងណាតើមកកៃសយហើយនៅនៅក្នុងកន្លែងនីមួយៗនោះមានអីខ្លះតែយើងមើល 여기는 어디예요 ទីនេះគឺនេះនៅមួយប្លោះនេះមាននេះគេបងប្អូនគេហៅគេហ្វាចាំងហ្វាចាំងសេលនេះហ្វាចាំងសេលហើយនៅក្នុងរូបទី2រូបទី2នៅកន្លែងនេះនៅកន្លែងនេះ여기는 어디예요 គឺខខស៊ីលចំណែកនៅរូបទី3នៅខាងនេះនៅខាងនេះ여기는 어디예요 គឺពូពូអកនៅក្នុងនោះពូអកផ្ទះផ្ទះបាយខស៊ីលបន្ទប់ទទួលទទួលភ្ញៀវតើយើងមើលហ្វាចាំស៊ីលខស៊ីលនិងពូពូអកហើយយើងមកមើលយើងទៅសិក្សាពាក្យនៅក្នុងនឹងទាំងអស់គ្នាមកនៅក្នុងហ្វាចាំងស៊ីលមានអីខ្លះបងប្អូនហ្វាចាំងស៊ីលបើគេទៅមកកៃសយមកកៃសយនៅទីនោះមានមានអីខ្លះនៅទីនោះមានអីខ្លះមានអីគេខអ៊ូលខអ៊ូលនេះកញ្កញ្ចក់កញ្ចក់កញ្ចក់ឆ្លោះមុខហ្នឹងកញ្ចក់ឆ្លោះហ្នឹងកញ្ចក់គេហៅថាខខអ៊ូលនេះกระดาษกระดาษជូតដៃអឺអានេះកន្សែងនេះកន្សែងបងប្អូនកន្លែងកន្សែងជូតដៃស៊ូកនស៊ូកនកនកន្សែងតនេះกระดาษអនាម័យกระดาษអនាម័យនេះគេហៅឈូឈូជីដាអនាម័យគេហៅឈូជីតែយើងបន្តមកទៀតនៅក្នុងខសិលនៅក្នុងបន្ទប់ទទួលភ្ញៀវមានអីខ្លះបងប្អូនតើយើងទៅមើលនៅក្នុងបន្ទប់ទទួលភ្ញៀវមានអីគេស៊ីស៊ីគេស៊ីគេគឺនាលេនាឡិកាស៊ីគេអានេះ aircon aircon ម៉ាស៊ីនត្រម៉ាស៊ីនត្រជាក់សូផាសូផាសាសាឡុងនេះសាឡុងនៅក្នុងហ្នឹងនៅក្នុងបន្ទប់ទទួលភ្ញៀវមានធំហ្នឹងបន្ទប់ទទួលភ្ញៀវគេកាន់ធំនេះបងប្អូនកាន់ធំនេះដល់មកខាងនេះភូអកនៅក្នុងភូអកមានអីខ្លះបងប្អូននៅក្នុងភូអកមានស៊ីកថាក់មានតុកអាអាហារតុកបាយស៊ីកស៊ីកថាក់ណមានទៀតខប់ខប់នេះអីគេបងប្អូនគឺកែវកែវផឹកទឹកកែវផឹកទឹកគេហៅខប់នេងចាំងគោនេងចាំងគោហ្នឹងនេះគេបងប្អូននេងចាំងគោហ្នឹងគឺទូតកទូតកឥឡូវយើងមកអានពាក្យសាថ្មីរបស់គ្នាម្ដងទៀតយើងមើលនេះហ្វាចាំងហ្វាចាំងស៊ីលខអ៊ូលហ៊ូជីស៊ូកនកនសែងខស៊ីលបន្ទប់ទទួលភ្ញៀវមានស៊ីគេនីលេកាអែលខនសិនត្រូជាសូផាសាសាឡុងនៅក្នុងភួកផ្ទះបាយមានស៊ីថាក់តុកបាយខប់មានកែវនិងនាងចាំងនាងចាំងគោតោះយើងអឺបន្តទៅទៀតអឺយើងមកមកមើលសកម្មភាពនៅកន្លែងនេះតោះយើងមើល여러분 집에 뭐가 있어요 이야기해 보세요 이야기해 보세요 អញ្ចឹងនៅក្នុងផ្ទះបាយអបងប្អូននៅនៅទាំងអ្នកនរគ្នាមានបន្ទប់អីខ្លះយើងសាកល្បងនិយាយមកហើយចាំខ្ញុំដាក់ឧទាហរណ៍ឲ្យឧទាហរណ៍នៅកន្លែងនេះយើងយកអអីគេឆាំងសូឆាំងសូគឺទីកន្លែងទីកន្លែងឆាំងសូឆាំងសូនេះ ទីកន្លែងបូកជាមួយនឹង A A គឺកិរិយាសព្ទអឺបញ្ជាក់ពីទីកន្លែងហ្នឹងបូកមួយ A ហើយបូកជាមួយនឹងញងសានាមនាមបូកជាមួយនឹងញងសានាមហ្នឹងបូកជាមួយនឹង itsayo i i k បូកជាមួយនឹង itsayo រួចឬក៏ opso opsoyo ឬក៏ opsoyo យើងមើលឡើងហ្នឹងឧទាហរណ៍ទៅយើងនេះខ្ញុំឧទាហរណ៍មួយឧទាហរណ៍អីគេខ្ញុំសរសេរនៅកន្លែងឧទាហរណ៍កន្លែងនេះបងប្អូនហើយបងប្អូនរៀនសរសេរធ្វើខ្ញុំដាក់ 거실 មែនទេខឧទាហរណ៍ 거실 거실 គឺ 장소 បងប្អូន 거실에 거실에 거실 នេះ 거실 នឹងស្មើនឹងពាក្យឆាំងអឺ 장소 មិនស្មើគឺជា 장소 ហ្នឹងគឺជាទីនាមទីទីកន្លែងបូកជាមួយ 명사 명사 អីគេបងប្អូន 명사 គឺជានាមនាមហ្នឹងគឺជារបស់ឬក៏ air aircon aircon con មានមានជើងនៅពីក្រោមនេះបងប្អូន con មានជើងនៅពីក្រោមអញ្ចឹងប្រើជាមួយនឹងប្រើជាមួយនឹងអីគេបងប្អូន aircon ប្រើជាមួយនឹង a e aircon នេះ 있어 있어요 ណាខ្ញុំមក 있어 있어요 អញ្ចឹងបងប្អូនឧទាហរណ៍ខ្ញុំមក 거실 거실 នេះគឺបូកជាមួយនឹងនឹង a អញ្ចឹងវាជាបរិវារស័ព្ទប្រធាន 거실 បូកជាមួយនឹងនាមនាមរបស់នាម aircon នេះជានាមរួចយើងបូកជាមួយនឹងវេយ្យាករណ៍ e e k o k e e នឹង k 있어요 없어 없어요 អឺយើងអាសាបងធ្វើអញ្ចឹងមកបងសាបងធ្វើអឺយើងរៀនសរសេរនៅផ្ទះដើម្បីនេះហើយហើយបងប្អូនកុំភ្លេចរំលឹកកុំភ្លេចរំលឹកមេរៀននៅផ្ទះផងនេះយើងធ្វើនេះរពូនមកកៃសើ 이 뭐가 있어요 이야기해 보세요 អញ្ចឹងយើងនេះមកដូចខ្ញុំដាក់នៅហ្នឹងយើងឧទាហរណ៍ឧទាហរណ៍នៅហ្នឹងហើយមេរៀនយើងចប់ប៉ុណ្ណឹងអរគុណច្រើនសម្រាប់ការទស្សនា